ផ្លូវនារដូវវស្សាគឺពិតជាលំបាកវាមានក្រហុកនិងផ្លូវមានភាពរអិលភូមិខ្លះយើងត្រូវឆ្លងកាត់ស្ទឹងឬក៏អូរហើយខ្លះផ្លូវតូចចៀតដូច្នេះទាមទារឲ្យយើងជំនះឧបសគ្គដើម្បីទៅដល់ភូមិដែលនៅឆ្ងាយឬក៏នៅតំបន់ដាច់ស្រយាលអ្នកខ្លះពេលទៅចាក់នៅម្ដងគាត់អត់បាននាំកូនទៅទេដោយសារតែបញ្ហាជីវភាពបញ្ហាផ្លូវហើយមួយទៀតបញ្ហាមធ្យោបាយតែម្ដងហ្មងអញ្ចឹងហើយខ្ញុំគិតថាវាពិតជាសំខាន់ខ្លាំងណាស់ពេលដែលមានគ្រូពេទ្យគាត់ចូលរួមមកចាក់នៅនឹងភូមិផ្ទាល់បែបនេះគឺវាពិតជារឿងមួយដែលល្អខ្ញុំគិតថាកូនខ្ញុំនឹងទទួលបានសុខភាពល្អបរិបូរណ៍ទាំងការលូតលាស់ទាំងប្រាជ្ញាស្មារតីហើយនឹងការជៀសឆ្ងាយពីជំងឺព្រោះអីបានទទួលបានវ៉ាក់សាំងគ្រប់គ្រាន់សម្ព័ន្ធថ្នាំបង្ការសកលឬហៅកាត់ថាកាវីនិងអង្គការ UNICEF គឺជាដៃគូសហការដ៏សំខាន់ក្នុងការគាំទ្រការពង្រីកការទទួលបានវ៉ាក់សាំងនិងធានាថាកុមារគ្រប់រូបទាំងនៅតំបន់ដាច់ស្រយាលនិងសហគមន៍ដែលពិបាកទៅដល់អាចទទួលបានការការពារពីជំងឺដែលអាចបង្ការបានដោយវ៉ាក់សាំងប្រកបដោយប្រសិទ្ធភាព UNICEF បានបន្តការសហការគាំទ្រទៅលើការងារលទ្ធកម្មសម្ភារៈប្រតិបត្តិការសំខាន់ៗដើម្បីចូលរួមចំណែកនៅក្នុងការអនុវត្តសកម្មភាពរបស់កម្មវិធីជាតិផ្តល់ថ្នាំបង្ការដែលការគាំទ្រទាំងនេះរួមមានដូចជាឧបករណ៍ប្រព័ន្ធត្រជាក់ទូវ៉ាក់សាំងចំនួន 2531 ទូនៅតាមមូលដ្ឋានសុខាភិបាលទូទាំងប្រទេសកម្ពុជាក្នុងការពង្រឹងសមត្ថភាពប្រព័ន្ធត្រជាក់ក៏ដូចជាការរក្សាទុកវ៉ាក់សាំងនៅក្នុងសីតុណ្ហភាពសមស្របការផ្គត់ផ្គង់ម៉ូតូចំនួនប្រមាណ 1900 គ្រឿងទៅមូលដ្ឋានសុខាភិបាលដើម្បីជួយសម្រួលដល់មន្ត្រីសុខាភិបាលក្នុងការចុះសេវាមូលដ្ឋានជាពិសេសការផ្តល់សេវាថ្នាំបង្ការក្រោយពីការផ្ដល់ម៉ូតូរបស់កាវីយើងឃើញថាកាត់បន្ថយចំណាយដែរព្រោះថានៅពេលដែលម៉ូតូយើងចាស់ត្រូវការជួសជុលវាច្រើនបាទហើយម៉ូតូដែលកាវីផ្ដល់ឲ្យគឺម៉ូតូដែលថ្មីហើយណាមួយយើងទៅកាន់ភូមិដែលដាច់ស្រយាលគឺយើងទៅទាន់ពេលវេលានេះគឺចំណេញពេលវេលាការបំពាក់ប្រព័ន្ធថាមពលសូឡានៅមូលដ្ឋានសុខាភិបាលចំនួន13កន្លែងដែលស្ថិតនៅទីតាំងដាច់ស្រយាលដែលមិនទាន់មានការផ្គត់ផ្គង់អគ្គិសនីឬក៏ការផ្គត់ផ្គង់ថាមពលអគ្គិសនីមិនទាន់មានស្ថិរភាពវាពិតជាមានសារៈសំខាន់ណាស់ចំពោះមណ្ឌលសុខភាពយើងទាំងដំណើរការនៅក្នុងមណ្ឌលសុខភាពទាំងមូលក៏ដូចជាការថែរក្សាទុកវ៉ាក់សាំងពីព្រោះទូវ៉ាក់សាំងយើងត្រូវការថាមពលអគ្គិសនីជាទៀងទាត់ទោះបីជាប្រព័ន្ធអគ្គិសនីរដ្ឋដាច់ក៏ដោយក៏វាអាចថែរក្សាឲ្យមានស្ថិរភាពដែរថាមពលសូឡាក៏វាជួយកាត់បន្ថយការចំណាយនៅក្នុងមណ្ឌលសុខភាពរបស់យើងបានលើសពី 50% ដែរនិងឧបករណ៍ផ្សេងៗដែលចូលរួមចំណែកនៅក្នុងការអនុវត្តសកម្មភាពដោយស្របតាមយុទ្ធសាស្ត្រជាតិផ្ដល់ថ្នាំបង្ការរបស់កម្មវិធីជាតិផ្ដល់ថ្នាំបង្ការនៅប្រទេសកម្ពុជា